ទី2ឥឡូវគណៈបកប្រឆាំងគាត់តែតែនិយាយសនោពោទៅគណៈបកប្រជាជនកម្ពុជាគាត់ថាឈ្នះដោយកិត្តិយសចាញ់ចាញ់អស់ចិត្តណាខ្ញុំសូមទោសឈ្នះដោយកិត្តិយសចាញ់អស់ចិត្តខ្ញុំសូមជម្រាបអ្នកនយោបាយឲ្យបានជ្រាបឈ្នះដោយកិត្តិយសចាញ់ដោយឲ្យអស់ចិត្តប៉ុន្តែខ្ញុំសូមជម្រាបគណៈអ្នកដឹកនាំសង្គមជាតិក៏ដូចជាអ្នកគាំទ្រគណៈសង្គមជាតិដែរសូមយើងពិចារណាពាក្យថាឈ្នះដោយកិត្តិយសចាញ់អស់ចិត្តឈ្នះដោយកិត្តិយសមិនកើតចាញ់អស់ចិត្តមិនកើតអ្នកដែលនិយាយភាសានឹងគាត់សំដៅសម្រាប់ថាពេលដែលទៅបោះឆ្នោតចោលវិធិសេរីនយោបាយធម៌ប៉ុន្តែមុននឹងពេលបោះឆ្នោតនឹងតើការឃោសនាការលាបពណ៌ការមូលបង្កាច់សពគ្រប់បែបយ៉ាងនឹងតើគណៈបកផ្សេងផ្សេងទៀតបើសិនជាគេចាញ់គេស្មោះចិត្តទេគេអត់ស្មោះចិត្តទេណាខ្ញុំសូមជំនឿហើយដូចជាលោកកឹមសការនិយាយថាកុំយកខ្មែរជាសត្រូវអ្នកទាំងអស់នោះខ្ញុំមិនយល់ជុំកៅខ្ញុំធ្វើការពិចារណាគោនិយាយស្រួលស្រួលមែនកាលណាយើងជាថ្នាក់ដឹកនាំយើងនិយាយអ្វីមួយតើយើងធ្វើការពិចារណាតើយើងគោរពយមន័យអ្វីដែលយើងនិយាយកុំបោកប្រជាប្រដ្ឋឥឡូវបញ្ចូលខ្មែរណាជាសត្រូវឥឡូវខ្ញុំយកឧទាហរណ៍គាត់ថាមិនត្រឹមមិនយកខ្មែរណាជាសត្រូវទេគាត់គណៈបកថ្មីថ្មីគេបើគាត់មើលងាយគេហើយហ៎សត្វតាគណៈបករណបហ៊ុនសែនសត្វតាហ៊ុនសែនទិញក្បាលសត្វតាបកកើតមកដើម្បីបំបែកបំបាក់សលេងសិលឹកឆ្នោតរបស់សង្គមជាតិលាក់ទាំងឡាក់នឹងអីហ្នឹងហើយត្រូវដឹងអ្នកដឹកនាំសង្គមជាតិរដ្ឋធម្មនុញ្ញនៃប្រទេសខ្មែរយើងនឹងជ្រើសរើសនយោបាយសេរីពហុបកគឺត្រូវមានគណៈបកច្រើនបានគេនិយាយថាបុគ្គលណាក៏អាចបង្កើតគណៈបកបានបើគាត់បកកើតគណៈបកបកបានធម្មតាមានអ្នកគ្រប់គ្រងហើយតិចក៏ដោយច្រើនក៏ដោយប៉ុន្តែបើសិនជាអ្នកដឹកនាំសង្គមជាតិរួមជាមួយអ្នកគ្រប់គ្រងកាប់មុខដើរតិចទៀនឃោសនាអកុសលធ្វើប្រជាពិធថត់ជួនកាលយកអាឃោសនានឹងទៅគម្រាមកំហែងប្រជាពលរដ្ឋផ្សេងផ្សេងអានឹងដែលថាយើងមិនយកជាប្រជាសត្រូវតែជាអ្វីទៅយើងរំលោភរដ្ឋធម្មនុញ្ញពេញទីឥឡូវខ្ញុំឃើញថាមានគណៈបកមួយទីប្រដឹងគឺសំស្របខ្ញុំគ្រប់គ្រង 100% ពួកអ្វីដែលសកម្មភាពគាត់តេះដៀលគណៈបកថ្មីថ្មីថាជាគណៈបកអាយ៉ងរបស់គណៈបកជាជនជាគណៈបកមួយបំបាយសម្លេងបើចឹងមានគាត់ពេលដែលគាត់ឈ្នះប៉ុនមិនដឹងឲ្យណាឈ្នះទេខ្ញុំនិយាយឲ្យធូរពោះនេះទៅឥឡូវមានតែ
ពេលណាគាត់ឈ្នះគាត់នឹងធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញគាត់ថាគុំធ្វើសេរីពុបាក់ទៅឲ្យមានតែ2បានហើយមានអញ្ចឹងវិញទីមុនយើងតិចទៀនគណៈបកប្រជាជនកម្ពុជាទីពូការពិតគណៈបកប្រជាជនកម្ពុជានឹងច្រើនតែធ្វើទុកបុកនិញរោរឿងរោរាវសពគ្រប់បែបយ៉ាងគណៈបកប្រឆាំងអានឹងរឿងមួយហើយមិនត្រូវមករោរឿងគណៈបកប្រឆាំងឯងរោរឿងប្រជាប្រដ្ឋឯងគ្រប់ធរគណៈបកប្រឆាំងហើយអ្នកដែលតបានគឺគណៈបកប្រឆាំងនឹងមកដល់ឥឡូវណាដែលយើងគាត់ថាគណៈបកប្រឆាំងចាស់ជាងគេមានការគ្រប់គ្រងច្រើនជាងគេនឹងគាត់ចាប់ផ្ដើមមើលងាយគណៈបកថ្មីថ្មីទៀតហើយខ្ញុំអត់យល់ហើយបើសិនជាយើងមិនគោរពរដ្ឋធម្មនុញ្ញយកអាកាសទេដៀលលៀបពណ៌ពជាពីថត់មូលបង្កាច់សពគ្រប់បែបយ៉ាងតើយើងជាមនុស្សល្អទេបើសិនជាយើងឈ្នះទៅវិញយើងឈ្នះដល់កិត្តិយសហើយហើយគេចាញ់វិញស្មានគេចាញ់ស្ងប់ចិត្តហើយអស់ចិត្តហើយបើយើងធ្វើអញ្ចឹងសូមពីសូមប្រជាពលរដ្ឋធ្វើការពិចារណាឲ្យបានច្បាស់ពីបញ្ហាហ្នឹងឈ្នះចាញ់ជារឿងមួយប៉ុន្តែអ្នកនយោបាយទាំងអស់ដែលធ្វើនយោបាយហើយចូលរួមធ្វើការបោះឆ្នោតហ្នឹងពីព្រោះយើងចង់បានអំណាចយកអំណាចទៅធ្វើការអភិវឌ្ឍហើយជួយសង្គ្រោះប្រជាពលរដ្ឋប៉ុន្តែគណៈបកណាមិនដឹងទេព្រោះគណៈបកខ្ញុំគឺសង្គ្រោះប្រជាពលរដ្ឋគេគាត់ដែលនៅស្ទប់ពួកគេហ្នឹងពីព្រោះប្រមាណអាណត្តិឯងនៅតែមានតម្លៃប៉ុន្តែក្នុងគោលនយោបាយរបស់គណៈបកនីមួយៗខុសគ្នាប៉ុន្តែខ្ញុំមិនថាគេអាក្រក់ជាងខ្ញុំទេប៉ុន្តែគេចង់ធ្វើអីធ្វើទៅខ្ញុំមានគោលការណ៍របស់ខ្ញុំ